អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអស់តោះប្រាក់ចំណូលរបស់នាយចើមរកបានមួយខែដែលមានរហូតដល់ $25,000ឯណោះមហាជនទូទៅពិតជាបានស្គាល់ច្បាស់រួចមកហើយនាយចើមដែលធ្លាប់ជាតារាកំប្លែងដ៏ល្បីមួយរូបនៅក្នុងក្រុមនៃពាក់មីនោះក្រោយមកលោកបានផ្ដាច់ខ្លួនដើម្បីធ្វើជាតារាចម្រៀងវិញតែលោកក៏ធ្លាប់បានបញ្ជាក់ផងដែរថាលោកមិនមានការអាក់អន់ចិត្តអ្វីឡើយជាមួយក្រុមកំប្លែងរបស់លោកនោះលោកនៅតែស្រឡាញ់រាប់អានគ្នាដដែលក្រោយពីបានក្លាយទៅជាតារាចម្រៀងនាយចើមពិតជាមានការមមាញឹកច្រើនសឹងតែរាល់ថ្ងៃតែម្ដងខុសកាលពីលោកនៅលេងកំប្លែងដែលមានតែថ្ងៃសុខសាន្តនិងអាទិត្យតែប៉ុណ្ណោះពីមួយថ្ងៃទៅមួយថ្ងៃលោកទទួលបានការគាំទ្ររឹតតែខ្លាំងថែមទៀតគ្រប់ស្រទាប់វណ្ណៈដែលមានទាំងក្មេងចាស់ប្រុសស្រីនេះបើតាមការបញ្ជាក់របស់លោកក្នុងកិច្ចសម្ភាសន៍មួយជាមួយស្ថានីយ៍ទូរទស្សន៍ CNC ក្នុងនោះអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងនោះគឺប្រាក់ចំណូលពីការឡើងច្រៀងរបស់លោកក្នុងមួយខែគឺអាចរកបានដល់ $25,000ឯណោះជាចុងក្រោយលោកក៏បានថ្លែងអំណរអគុណដល់ទស្សនិកជនទូទៅដែលតែងតែគាំទ្ររូបលោកហើយសង្ឃឹមថាបងប្អូនទាំងឡាយនៅតែបន្តគាំទ្រលោកដដែលដោយលោកនឹងព្យាយាមរកអ្វីដែលថ្មីដើម្បីបម្រើជូនបងប្អូនគួរបញ្ជាក់ផងដែរថាតារាចម្រៀងប្រចាំផលិតកម្ម Sunday ត្រូវបានគេដឹងថាតើបតែសង់វីឡាហើយថ្មីថ្មីដែលស្ថិតនៅក្នុងខុំមហាឫស្សីស្រុកកងពិសីខេត្តកំពង់ស្ពឺចំណាយទឹកប្រាក់អស់ប្រមាណជាជាង $200,000ចាពិតជាមិនធម្មតានោះទេប្រាក់ចំណូលរបស់នាយចើមរកបានក្នុងមួយខែរហូតទៅដល់$25,000ឯណោះទោះបីជាទៅប្រឡូកក្នុងវិស័យចម្រៀងមិនបានប៉ុន្មានឆ្នាំផងនាយចើមសល់លុយរាប់$100,000ឯណោះចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា